គឺម៉ោង5ជាង7:06ហើយព្រឹកឡើងណាជា view ដែលមើលចេញពីកញ្ចក់កោងបន្ទប់ master bedroom គឺឃើញទាំងអស់ហើយសំបីតែព្រះអាទិត្យចាំងមកហ្នឹងឃើញពណ៌មាសស្អាតមានអារម្មណ៍ថាងើបពីគេងមកឃើញចឹងដូចមានដូចថាវាខាមចឹងណាហើយអានេះដើរមកខាងនេះមកចង់ដឹង view នៅខាងគៀនណាកតុបផ្លាស់សម្លៀកបំពាក់ហ្នឹងវាមិនដែរណាក៏បើកវាំងននមកមើលអានេះមើលឃើញដល់កោះពេជ្រនិយាយទៅមើលពីខាងនេះទៅយើងមើលហួសទៅដល់កោះពេជ្រយកហ្មងហើយកាត់ទលេឃើញអីវាមានអារម្មណ៍ប្លែកពេលងើបពីគេងមកឃើញអញ្ចឹងវាមានអារម្មណ៍ថ្ងៃថ្មីវាល្អហើយអានេះជាបន្ទប់តូចហ្នឹងហើយ view បន្ទប់តូចពេលព្រឹកហើយមកដល់ខ្ទង់ដូចជាម៉ោង6:10នាទីអីហ្នឹងក៏មកអង្គុយនៅកន្លែងបន្ទប់ផ្លាស់សម្លៀកបំពាក់អញ្ចឹងណាអង្គុយមើលទេសភាពបំផ្លែទៅរួចហើយចាំដុសធ្មេញមុជទឹកតាមក្រោយទៅហើយសម្រាប់អ្នកដែលចូលចិត្តហាត់ yoga គឺយក space កន្លែងហ្នឹងមកហាត់ yoga ព្រឹកឡើងគឺត្រូវម៉ាច់ហ្មងចឹងមិនថាបន្ទប់នេះគឺសម្រាប់អ្នកដែលចូលចិត្តភាពស៊ីវិល័យគឺត្រូវម៉ាច់នេះគ្រាន់តែជា idea ពីខ្ញុំទៅណាប៉ុន្តែយើងចង់យកទៅធ្វើអីផ្សេងក៏បានដែរជួយចុច subscribe និង follow ម្នាក់មួយផងអរគុណ